និយាយអំពី Club World Cup រស់ដែលផ្លាស់ប្ដូរពីលេងរាល់ឆ្នាំទៅជាលេង4ឆ្នាំម្ដងនិងកើនដល់32ក្រុមគេលេងរបៀបម៉េចឬក្រុមរបៀបម៉េចដើម្បីទទួលបានកៅអីលេងបាទ FIFA Club World Cup សម្រាប់បរោះបាទបង្កើតឡើងដំបូងឆ្នាំ2000គុតនៅប្រេស៊ីលបាទកាលនោះមាន8ក្រុមចូលរួមប្រកួតប្រជែងដោយគេយកជើងឯកទ្វីបនីមួយនីមួយបាទបូករួមជាមួយនឹងក្រុមរបស់ម្ចាស់ផ្ទះបាទព្រមទាំងកាលនោះគឺគេហៅថាជើងឯក Intercontinental Cup បាទជើងឯកអន្តរទ្វីបដែលគេយកបាទជើងឯកអឺរ៉ុបរដូវកាលមុនប្រកួតជាមួយនឹងជើងឯកឡាទីនហើយកាលនោះ Real Madrid ជាអ្នកឈ្នះបាទអញ្ចឹង Real Madrid ក៏បានលេងកាលនោះហើយ Manchester United ដែលជាជើងឯក UEFA Champions League 1998-99 ហ្នឹងក៏បានតែលេងដែររួមជាមួយនឹងជើងឯកទ្វីបអាស៊ីជើងឯកទ្វីបអាហ្វ្រិកជើងឯក CONCACAF ជើងឯក Oceania បាទជើងឯក CONMEBOL បាទឡាទីនទាំងអស់8ក្រុមប្រកួតប្រជែងគ្នាឆ្នាំ2000បាទដល់2001 2002 2003 2004អត់មានការប្រកួតទេឆ្នាំ2005បាទក្រោយអខាន4ឆ្នាំបាទនៅឆ្នាំ2005ចាប់ផ្ដើមលេងឡើងវិញដោយជប៉ុនធ្វើជាម្ចាស់ផ្ទះបាទហើយលេងរាល់ឆ្នាំមួយឆ្នាំលេងម្ដងមួយឆ្នាំលេងម្ដង2005 2006 2007រហូតមកទល់នឹង2023លេងរាល់ឆ្នាំមួយឆ្នាំម្ដងបាទកាលនោះជប៉ុនធ្វើម្ចាស់ផ្ទះ4ឆ្នាំជាប់គ្នាហើយបន្ទាប់មកនៅអាស៊ីដដែលទីគឺនៅអារ៉ាប់រួមបាទមុនពេលដូរទៅម៉ារ៉ុកនៅទ្វីបអាហ្វ្រិក2013-14ហើយត្រឡប់មកអាស៊ីវិញ2015 16 17 18 19 20 21បាទលេងនៅជប៉ុននៅអារ៉ាប់នៅកាតាបាទ2022ទៅម៉ារ៉ុកនៅអាហ្វ្រិកវិញ2023មកអាស៊ីវិញលេងនៅអារ៉ាប់ពីសាអូឌីតបាទហើយក្នុងចំណោមការប្រកួតទាំងអស់ហ្នឹងគឺមានតែ6ឬក៏7ក្រុមទេដោយគេយកជើងឯកទ្វីបនីមួយនីមួយនៅជំនាញពិភពលោកនោះមកប្រកួតគ្នាបាទជើងឯកក្លឹបបាល់ទាត់បរោះប្រចាំទ្វីបនីមួយនីមួយបាទ2005 2006បាទមានតែ6ក្រុមឯងយកតែជើងឯកទ្វីបមួយមួយមកប៉ុន្តែពី2007បាទមកទល់នឹង2019បាទមាន7ក្រុមដោយគេបូកបន្ថែមក្រុមរបស់ម្ចាស់ផ្ទះឬមួយក៏ជើងឯករង Champions League Asia មួយទៀតកាលនោះមានន័យថាជួនកាលទៅក្រុមជើងឯកAFC Champions League នឹងរបស់ប្រទេសម្ចាស់ផ្ទះណាគេបដូរកូតាទៅឲ្យជើងឯករង Champions League ដើម្បីបានមកលេងជំនួសហើយក្រុមជើងឯក Champions League នឹងលេងក្នុងនាមជាម្ចាស់ផ្ទះ2020ថយមកក្រុមប៉ុន្តែ2021 22 23 7ក្រុមឡើងវិញបាទប៉ុន្តែ2024នេះអត់មានទេបាទចាប់ពី2025ទៅទើបមានឡើងវិញហើយ FIFA Club World Cup សម្រាប់បរោះនេះកើនពី7ក្រុមដល់32ក្រុមបាទហើយមិនមែនលេងរាល់ឆ្នាំទៀតទេគឺលេង4ឆ្នាំម្ដងដូច World Cup អញ្ចឹងហើយរូបមន្តបើនិយាយឲ្យសាមញ្ញគឺស្តៀង World Cup 32ក្រុមអញ្ចឹង World Cup ជម្រើសជាតិ32ក្រុមបាទពី1998ដល់2022 32ក្រុមមកពូល4ក្រុមមាន8ពូលលេខ1លេខ2ឡើងទៅវគ្គខ្វែងបាទជាបន្តបន្ទាប់រហូតដល់រកឃើញជើងឯកនឹងក្រុមចំណាត់ថ្នាក់លេខ3បាទអញ្ចឹងគឺស្តៀងគ្នាសឹងតែដូចគ្នាទាំងស្រុងខុសគ្នាតែម្យ៉ាងទេគឺ FIFA Club World Cup បរោះហ្នឹង32ក្រុមប៉ុន្តែអត់មានការប្រកួតដដែលចំណាត់ថ្នាក់លេខ3ដូច World Cup ទេបាទបាទអញ្ចឹង FIFA Club World Cup បរោះចាប់ពី2025ទៅ4ឆ្នាំលេងម្ដងហើយមាន32ក្រុមនៅជុំប្រាច់ប្រត់ជើងឯកទ្វីបនីមួយនីមួយហ្នឹងគឺជុំវិញសកលលោកមានតែ6ទេអញ្ចឹងតើធ្វើម៉េចបាន32ក្រុមបាទគឺគេជ្រើសរើសជើងឯកពីឆ្នាំមុនមុនមកដែរខ្ញុំនឹងលម្អិតជូនទីមួយនិយាយពីការបែងចែកកៅអីសិន32ក្រុមនៅក្លឹប World Cup បរោះចាប់ពី2025ទៅដែលលេង4ឆ្នាំម្ដងហ្នឹងអឺរ៉ុបបានច្រើនជាងគេ12កៅអីបន្ទាប់មកគឺ CONMEBOL បាទឡាទីនបានច្រើនជាងគេទី2គឺ6កៅអីទ្វីបអាស៊ីទ្វីបអាហ្វ្រិកហើយនិង CONCACAF បាន4កៅអីម្នាក់បាទចំណែក Oceania
បាន1កៅអីបាទអញ្ចឹងបូកបញ្ចូលគ្នាទៅបាន31កៅអីចុះ1កៅអីទៀតធ្វើម៉េចឲ្យគ្រប់32គឺគេឲ្យទៅម្ចាស់ផ្ទះម្ចាស់ផ្ទះបាន1កៅអីស្វ័យប្រវត្តិអញ្ចឹងអាមេរិកធ្វើជាម្ចាស់ផ្ទះ Club World Cup 2025បាទអាមេរិកបាន1កៅអី1កៅអីនេះសូមបញ្ជាក់1កៅអីក្នុងនាមជាម្ចាស់ផ្ទះអញ្ចឹងបើ Club អាមេរិកជាជើង Icon CONCACAF ទៀតអានឹងបាន Club របស់អាមេរិកមួយផ្សេងទៀតបាទអញ្ចឹងអឺរ៉ុបបាន12កៅអីឡាទីនបាន6កៅអីអាស៊ីអាហ្វ្រិកអីហ្នឹងបាន4កៅអីម្នាក់បាទហើយអូសេនី1កៅអីម្ចាស់ផ្ទះ1កៅអីហ្នឹងគេជ្រើសរើសរបៀបម៉េចបាទគឺគេជ្រើសរើសជើងឯកតាមទ្វីបនីមួយនីមួយគិតពីឆ្នាំ2021មកទល់នឹង2024បាទអញ្ចឹង2021 2022 2023 2024គឺ4ឆ្នាំបាទប៉ុន្តែទ្វីបខ្លះលេងពានរង្វាន់ជើងឯកទ្វីបក្នុងឆ្នាំតែមួយមករដូវកាលឧទាហរណ៍រដូវកាល2021រដូវកាល2022រដូវកាល2023រដូវកាល2024អញ្ចឹងទៅនឹងអត់ប្រាកដទេប៉ុន្តែទ្វីបភាគច្រើនលេងរដូវកាលឆ្លងឆ្នាំអញ្ចឹងរដូវកាល2021-22រដូវកាល2022-23រដូវកាល2023-24វាបានតែ3រដូវកាលទេអញ្ចឹងធ្វើម៉េចជ្រើសរើសឲ្យបានគ្រប់ដល់2ដណ្ដប់កៅអី6កៅអី4កៅអីហ្នឹងបាទសូមបញ្ជាក់ថាគឺទី1គេជ្រើសរើសជើងឯកទ្វីបចាប់ពី2021មកទល់នឹង2024រើសបានជើងឯកទ្វីបប្រមាណយកប៉ុណ្ណឹងមកសិនហើយនៅខ្វះប្រមាណទៀតគេជ្រើសរើសក្លឹបនៅក្នុងទ្វីបទាំងនោះដែលមានចំណាត់ថ្នាក់ខ្ពស់ជាងគេបំផុតប្រចាំទ្វីបក្នុងរយៈពេល4ឆ្នាំចុងក្រោយបាទអញ្ចឹងដូចនៅទ្វីបអឺរ៉ុបរដូវកាល2020-21 Chelsea ជើងឯក Champions League រដូវកាល 2021-22 Real Madrid ជើងឯក Champions League បាទរដូវកាល 2022-23 Man City ជើងឯក Champions League បាទឥឡូវ 2023-24 Real Madrid ត្រូវប៉ះមួយ Dortmund បាទអញ្ចឹងចុះបើ Real Madrid ឈ្នះជើងឯក Champions League 2023-24 ទៀតធ្វើម៉េចអាហ្នឹងជន់គ្នាគឺគិតតែ Real Madrid មួយហ្នឹងទៅបាទអញ្ចឹងនៅសល់កៅអីផ្សេងទៀតគឺគេជ្រើសរើសក្រុមដែលមាន ranking ខ្ពស់ជាងគេនៅអឺរ៉ុបបាទរយៈពេល4ឆ្នាំចុងក្រោយហ្នឹងថាតើក្រុមណាខ្លះមាន ranking ខ្ពស់ជាងគេបាទអញ្ចឹងគិត4ឆ្នាំចុងក្រោយ ranking ខ្ពស់ជាងគេនៅអឺរ៉ុបមានដូចជា Bayern Munich PSG Inter Milan Porto Benfica Dortmund Juventus Atletico Madrid RB Salzburg បាទអញ្ចឹងមានន័យថាបើទោះបីជារវាង Real Madrid ជាមួយ Dortmund ដោយកាលនេះណ៎ណាគេខ្លាចជាជើងឯ Champions League នៅតែបានទៅទាំងអស់គ្នាអញ្ចឹងព្រោះអីមួយយ៉ាងក្រុមទាំងពីរហ្នឹងស្ថិតក្នុង ranking ខ្ពស់ជាងគេបំផុតនៅអឺរ៉ុបស្រាប់តែហើយបាទបាទសង្ឃឹមថាបងប្អូនអាចស្ដាប់តាន់នៅពេលដែលខ្ញុំលើកឡើងណាបាទហើយក៏សូមអរគុណដល់ Fafa 138បាទអ្នកចូលចិត្តការកំសាន្តអនឡាញ Fafa 138សវត្ថិភាព 100% ដកប្រាក់ដាក់ប្រាក់ដោយខ្លួនឯង24ម៉ោងលើ24ម៉ោងសាកសួរព័ត៌មានបន្ថែមតាម Telegram ខាងក្រោម